ពិតជារំភើបចិត្តជំនួសតែម្ដងពេលនេះកុមារាដល់កំសត់ដែលបានជីកកង់កញ្ចាស់ចាចូលរួមប្រណាំងបានទទួលការឧបត្ថម្ភពីថកែពេជ្រចាគឺលោកស្រីត្រីដណ្ណាហើយសម្រាប់ព័ត៌មានដ៏រំជើបរំជួលដែលធ្វើឲ្យកក្រើកចាក្នុងបណ្ដាញសង្គមមិនថាជាតិឬក៏អន្តរជាតិរូបភាពប៉ុន្មានសញ្ញករបស់ក្មេងប្រុសដ៏កំសត់ម្នាក់ដែលបានជិះកង់ចាចាស់របស់ខ្លួនចូលរួមក្នុងការប្រកួតប្រណាំងដែលគ្មានសម្បិតស្បែកជើងពាក់កង់ចាស់នេះគឺសន្សំលុយចាទិញពីអេចាយដែលមានតម្លៃត្រឹមតែ 20,000 រៀលប៉ុណ្ណោះប៉ុន្តែប្អូនប្រុសបានខិតខំពុះពីអស់ពីកម្លាំងកាយចិត្តក្នុងការប្រកួតចាមិនខ្លាចឧបសគ្គនោះឡើយទូយ៉ាងចានៅពេលដែលព័ត៌មានចាបានបង្ហោះចាយចាយពេញបណ្ដាសង្គម Facebook ក៏ធ្វើឲ្យថកែហាងពេជ្រចិត្តល្អចាគឺអ្នកនាងត្រីដណ្ណាចាក៏បានចុះទៅជួបប្អូនប្រុសផ្ទាល់តែម្ដងក្នុងនោះផងដែរអ្នកនាងក៏បានឧបត្ថម្ភទៅដល់ក្មេងប្រុសកំសត់ពីរអ្នកទៀតផងដែរដោយដែលបានបង្ហោះឃើញនៅក្នុងបណ្ដាញសង្គមដោយនៅក្នុងសារនោះរៀបរាប់ផងដែរថាចាសួរគាត់ថាចង់បានអីគាត់ថាចង់បានផ្ទះសម្រាប់ឪពុកម្ដាយគាត់សម្រាប់ស្រួលព្រោះផ្ទះចាស់ធ្លុះធ្លាយអស់ហើយនាងត្រីដណ្ណាបានបន្តថាខ្ញុំនឹងសង់ផ្ទះថ្មីជូនគាត់ជំនួសផ្ទះចាស់សម្រាប់ក្មេងដ៏កំសត់ជាងគេនេះរីឯក្មេងៗពីរនាក់ទៀតដែលមិនទាន់ទទួលបានកង់នាងខ្ញុំប្រគល់កង់តម្លៃជាង400ដុល្លារនិងមួកជូនម្នាក់មួយគ្រឿងនិងទឹកប្រាក់ម្នាក់មួយលានរៀលទៀតដើម្បីជាការតបស្នងចំពោះឆន្ទៈតស៊ូរបស់បងប្អូនសរសើរគាត់ណាស់កង់កញ្ចាស់ទេតែអាចប្រគួតទទួលបានចំណាត់ថ្នាក់ល្អគ្រប់គ្នាជូនកង់ពួកគាត់ដើម្បីហាត់ឲ្យកាន់តែខ្លាំងចូលរួមប្រគួតលើកក្រោយដណ្ដើមលេខ1លេខ2តែម្ដងបន្ថែមសំណេរបន្តទៀតផងដែរថាឯប្អូនម្នាក់ដែលល្បីនៅក្នុងរូបនេះកំសត់ណាស់កង់តម្លៃ 20,000 រៀលយកទៅប្រគួតបានលេខ6ម្ដាយគាត់មានជំងឺជាប់ខ្លួនមិនអាចធ្វើអ្វីបានឯឪពុកធ្វើជាងសំណង់ក្រន់ចិញ្ចឹមគ្រួសារមើលផ្ទះគាត់ហើយខ្លោចចិត្តតរាប់ដំណរភ្លៀងមកទឹកលិចគេជួយកងគាត់និងស្បៀងគាត់ច្រើនហើយខ្ញុំមានតែសង់ផ្ទះថ្មីជូនគាត់បន្ទាប់ពីបានឃើញការបង្ហោះនិងការរៀបរាប់ក៏ដូចជាការជួយឧបត្ថម្ភទៅដល់ចាក្មេងៗកំសត់ចាទាំងប៉ុន្មានអ្នកនេះហើយធ្វើឲ្យមានមតិចាគ្រប់គ្រងនិងស្នេហ៍សរសើរក៏ដូចជាចូលរួមអបអរចំពោះកុមារាទាំង3អ្នកនោះផងដែរចាអញ្ចឹងកុមារដែលកំសត់ជាងគេចាឈ្មោះរបស់គាត់នឹងគឺថាពេជ្រធេរ៉ាណាចាអញ្ចឹងរូបភាពរបស់គាត់នឹងគឺត្រូវបានគេចាបង្ហោះចែកចាយច្រើនមែនទែនចាឲ្យមើលទៅទឹកមុខចាសំលៀកបំពាក់កាយវិការរបស់គាត់ចាជីកកង់នឹងគឺពិតជាគួរឲ្យអាណិតអាសូរខ្លាំងមែនទែនចា